សប្តាហ៍នេះនាយពាក់មីនាយគ្រឿននាយក្រូចធ្វើឲ្យទូសំណើចក្នុងកម្មវិធីល្អមើលល្អខ្លើយតែក្រោយធ្វើឲ្យគេបើប្រជាកូនបានមកធ្វើឲ្យគេទេយកទៅជួយធ្វើគេមើលអញ្ចឹងអញធ្វើដល់ឲ្យគេគាត់តែរឿងឆ្កែមើលខ្លួនសិតសម្រាប់ផងហ្នឹងចាប់ខ្សែជូនទស្សនានៅរៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង12ថ្ងៃត្រង់ម៉ោង 3:50 នាទីនិងម៉ោង 10:10 នាទីយប់តាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់កម្មវិធីនេះនាំមកជូនដល់ Yes I can Yes we canត្រកាអីទៀតនិយាយអូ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 រ៉ាទេ